អាយយមើលបងប្រុសខ្ញុំចេះកំប្លែងទៀតបង កាត់ថ្មិញចូលស៊ីបាយមិនកើតមិនអោយពេលថ្មិញដកចេះកំប្លែងទៀតបងខ្ញុំអឺបើនិយាយដល់ទៅបងវាដូចជាមិនចាំបាច់ត្រូវប្រើថ្មិញក្នុងការខំក្នុងការទំពាទេបងវាវាចំណៃវាប្រភេទលក្ខណៈតែកលេងលេបហ៎បង ដល់អាវិស៊ីកទួហ្នឹងដាក់ទឹកបឺតលេបបណ្ដោយដល់អាចចំណៃគ្របហ្នឹងក៏ដាក់ទៅដល់មាត់ក៏វាលាចូលមាត់វាបណ្ដោយដូចជាមិនសូវជាទៅពៀប្រហែលទេបងហើយមួយទៀតហ្នឹងយើងច្រឹបតែចុងមួយល្មមទេបងយើងមិនកាត់ទៅដល់សាច់វាទេយើងកាត់ដើម្បីការពារវាខំដោះមេវាណាបងកាលណាតែយើងអត់កាត់ពេលដែលវាមិនវាខំមេវាអញ្ចឹងមេវាឈឺមេវាអត់សូវឲ្យមិនទេទី1ទី2ពេលដែលវាធំឡើងបើសិនជាយើងចង់ទុកធ្វើពូជក៏វាសុវត្ថិភាពសម្រាប់យើងដែរបើសិនជាវាកាចវាអាចខំយើងគ្រោះថ្នាក់បាន ហើយនឹងពេលដែលយើងចូលដាក់ចំណី VC បើសិនជាវានៅថ្មិញវិញវិញស្រួយស្រួយយើងអត់កាត់ចេញវាអាចខំយើងគ្រោះថ្នាក់យើងដែរណាបងហើយក៏មានបងប្រុសម្នាក់ទៀតនោះគាត់សួរថាកាត់ថ្មិញជ្រូកចឹងអត់ខូចជ្រូកទេអីខ្ញុំផ្លិចថត comment របស់បងប្រុសទុកអត់បានលើកយកមកអត់អីទេបងអត់ខូចថ្មិញទេបងអត់ខូចថ្មិញអត់ខូចជ្រូកទេបងអត់អីទេបងអាយយមើលបងប្រុសខ្ញុំចេះកំប្លែងទៀតបង កាត់ថ្មិញចូលស៊ីបាយមិនកើតមិនអោយពេលថ្មិញដកចេះកំប្លែងទៀតបងខ្ញុំអឺបើនិយាយដល់ទៅបងវា ដូចជាមិនចាំបាច់ត្រូវប្រើថ្មិញក្នុងការខំក្នុងការទំពាទេបងវាវាចំណៃវាប្រភេទលក្ខណៈតែកលេងលេបហ៎បង ដល់អាវិស៊ីកទួហ្នឹងដាក់ទឹកបឺតលេបបណ្ដោយដល់អាចចំណៃគ្របហ្នឹងក៏ដាក់ទៅដល់មាត់ក៏វាលាចូលមាត់វាបណ្ដោយដូចជាមិនសូវជាទៅពៀប្រហែលទេបងហើយមួយទៀតហ្នឹងយើងច្រឹបតែចុងមួយល្មមទេបងយើងមិនកាត់ទៅដល់សាច់វាទេយើងកាត់ដើម្បីការពារវាខំដោះមេវាណាបងកាលណាតែយើងអត់កាត់ពេលដែលវាមិនវាខំមេវាអញ្ចឹងមេវាឈឺមេវាអត់សូវឲ្យមិនទេទី1ទី2ពេលដែលវាធំឡើងបើសិនជាយើងចង់ទុកធ្វើពូជក៏វាសុវត្ថិភាពសម្រាប់យើងដែរបើសិនជាវាកាចវាអាចខំយើងគ្រោះថ្នាក់បានហើយនឹងពេលដែលយើងចូលដាក់ចំណី VC បើសិនជាវានៅថ្មិញវិញវិញស្រួយស្រួយយើងអត់កាត់ចេញវាអាចខំយើងគ្រោះថ្នាក់យើងដែរណាបងហើយក៏មានបងប្រុសម្នាក់ទៀតនោះគាត់សួរថាកាត់ថ្មិញជ្រូកចឹងអត់ខូចជ្រូកទេអីខ្ញុំផ្លិចថត comment របស់បងប្រុសទុកអត់បានលើកយកមកអត់អីទេបងអត់ខូចថ្មិញទេបងអត់ខូចថ្មិញអត់ខូចជ្រូកទេបងអត់អីទេបង។